ពុកមិនទៅស្រានក្នុងពុកនៅក្រៅនេះហើយតិចអូនក្រុមឆាមកែឆាយីអាកូននេះដឹងតម៉ាវាភ្ញាក់ហើយនៅតិចទៀតនេះនៅជាមួយតាម៉ាចកាន់អ្នកសាងផ្លែណាបាទម៉ែអូនរ៉ាមកពីណាអូខ្ញុំមកពីតែអ្នកសាឥឡូវអ្នកសាចង់ទៅលេងតែខ្ញុំហើយចុះអ្នកផលឯងទៅឯណាខ្ញុំទៅផ្សារផ្លែហ្នឹងណាអឺណាអ្នករ៉ែតកូនស្រីប៉ាណាអើយកូនស្រីខ្ញុំឯអ្នកផលពេញកំមុំបឹបស្អាតណាអ្នករ៉ែតអឺបើខ្ញុំចង់ជួស្អីកូនអ្នករ៉ែតឯងណាឲ្យកូនប្រុសខ្ញុំអ្នករ៉ែតគិតម៉េចអូខេតោចូលមកអ្នកផលខ្លាចខ្មៃវាមិនព្រមហ្នឹងអ្នករ៉ែតកូនខ្ញុំលើខ្ញុំទេអញ្ចឹងស្អីខ្ញុំចូលទេណាចាចាចាបងទីមិនកាល់បងឯងចូលស្ដីទៅដឹងខ្ញុំអូយក៏បញ្ញាម្លេះបងណាដឹងទៅចូល 100% ហីម៉េចមិនទុកចិត្តអីអត់ទេទុកចិត្តទុកចិត្តបងស្មោះ 100% ស្មោះមែនណីកុំបោកប្រាស់ខ្ញុំណាអូបងមិនបោកប្រាស់ទេប្រពន្ធបងក៏ប្រាស់ស្ដាយនឹងដែរបងនិយាយលេងហ្នឹងណាអូយខំទៅភ័យប្រពន្ធបងអណៃណាតោះទៅលេងទៀតអំណាអីណាណាទៅដឹងហ្នឹងណេះណែខ្ញុំណាចូលសួរកូនស្រីអ្នកកូនប្រុសខ្ញុំមកអើយចាចាអ្នកចាម៉ែខ្ញុំមួយមួយអឺអ្នកម្នៃទេអញ្ចឹងសម្រាប់ជប្រូមឯណាយកថ្លៃទឹកដោះប្រមាណគឺខ្ញុំឲ្យដែរមែនណែព្រមព្រមព្រមរងកាចាប់ផ្ដើមផ្ដើមI'm not afraid.
Nhóm mắc ác con bò ngay, đang muốn bắt cá biệt thì cá bò nhóm. Mình ấy ôn, mình uống ná, ta thoát thôi khó đây, bò mình bắt cá rừng chân này. Mình tông, nhằm ba ấy. Nhằm ấy bằng nhằm hay đã. Ba ấy luôn hả? Có nghĩa trong sân mà. Mấy chân anh có họ bò chẳng? Chưa nhưng bà bị ta thay nhóm. Nào cũng mong sao nhé, có họ bò, khô cho là ngày. Akun Rozzalina Herb. Pok pesa pao mat pok. Ote kon. Tepang mi chu. Ote. Sri. Ote. Kroy. Ote anang le mi chol te. Basai mon hop, basai mon hop. Chang min ta hop. Krat. Anang noi na min kon ba anang aich.